នេះហើយបងប្អូនមួយជើងនេះហើយដែលកីឡាករអាតូគីគាត់បោះបង់ប៉ុន្តែគាត់ដំបូងគឺគាត់ចូលបណ្ដាប់ការពារឥឡូវគឺអាញាកណ្ដាលប្រាជ្ញថាបាញ់ឈប់ទៅដល់តែគាត់វាយកាត់ឬក៏មិនកើតគាត់ងាមងាមហើយបងប្អូនលើវាយកាត់ឬមិនកើតបើវាយមិនកើតញ៉ាំដាររាប់លើហើយតែមិននេះចង់ទៅអូញ៉ាំដាររាប់ហើយបងប្អូនអូខេរាប់ហើយអាយ៉ាអាញ៉ាំដាររាប់ហើយ7 8អូលេតគូវាយទៀតមកអូ10 8អ្នកណាប្រើចាំទូរស័ព្ទដល់សាមើលយឺតយឺតម្ដងហើយម្ដងទៀតក៏សម្រេចរាប់ទៅ10ហើយសម្រេចលទ្ធផល